ទីតាំងលបែងជលមន់មូលកន្លែងបានលេងយ៉ាងគគ្រឹកគគ្រេងតែมันរំខានដល់អាជ្ញាធរសមត្ថកិច្ចស្រុកជើងព្រៃខេត្តកំពង់ចាមខេត្តកំពង់ចាមទីតាំងលបែងជលមន់ដែលមានអ្នកលេងយ៉ាងគគ្រឹកគគ្រេងដែលមានទីតាំងស្ថិតនៅភូមិខ្នាបឹងស្រុកជើងព្រៃខេត្តកំពង់ចាមច្រកចូលខាងលិចហាងបាយ72ប្រហែលជា200ម៉ែត្រកំពុងតែដំណើរការទៅទួលអ្នកជលលេងដោយគេហែកកឋិនតែมันរំខានដល់សមត្ថកិច្ចស៊ំបីបន្តិចហើយក៏មិនញយឺតនឹងចាប់ទៀតផង អ្នកញៀនលប aign ជុលមន់ទាំងនោះបានណាត់គូគ្នាជុលមន់ជាច្រើនគូដោយក្រុមអ្នកជុលមន់ទាំងនោះអ្នកខ្លះជិះម៉ូតូស្ពាយមន់ខ្លះដើរស្ពាយមន់ពេញភូមិយ៉ាងរំភើយនិងរីករាយហាក់ដូចជាមិនខ្វល់ពីបញ្ហាអ្វីសោះឡើយតាមប្រពုតិ៌មានពីក្រុមអ្នកលេងមន់ក៏ដូចជាប្រជាពលរដ្ឋដែលនៅក្នុងមូលដ្ឋាននោះបានប្រាប់អ្នកសារពត៌មានឲ្យដឹងថាទីតាំងលប aign ស៊ីសងខុសច្បាប់ខាងលើនេះតំណងជាមានខ្នងបងឯកធំណាស់បានជាមានអ្នកលេងស្របាយក្អាកក្អាយដំណើរការទៅ បានយ៉ាងរលូនហើយមិនមានអ្នកណាមករំខាន ជុំវិញការប្រមូលផ្ដុំគ្នាលេងលបែងសីសងជុលមន់មួយកន្លែងនេះមហាជនជាច្រើនកំពុងតែមានការសង្ស័យថាអញ្ញាធម៌នឹងសម្បត្តិកិច្ចពពន់នៅក្នុងមូលដ្ឋានប្រហែលជាត្រូវដងត្រូវផ្លែគ្នាជាមួយនឹងម្ចាស់បនលបែងខាងលើហើយមើលទៅទៅអាចដំណើរការបានយ៉ាងរំភើបបែបនេះមហាជនបានលើកឡើងថាឲ្យតែមានការលេងលបែងសីសងខុសច្បាប់ប្រកាសទីមានបົດល្មើសកើតឡើងជាបន្តបន្ទាប់ជាមិនខានដោយជាបົດល្មើសលួចឆក់ប្លន់ហិង្សានិងភាពអសន្តិសុខក្នុងសង្គមជាដាច់ តែប៉ុណ្ណោះក៏កំពុងតែប្រព្រឹត្តផ្ទុយពីគោលនយោបាយភូមិឃុំសុវត្ថិភាពដែលបានដាក់ចេញដោយរាជរដ្ឋាភិបាលផងដែរពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋាននោះបានស្នើសុំឲ្យលោកអធិការស្រុកជើងព្រៃនិងលោកស្នងការខេត្តកំពង់ចាមសូមលោកទាំងពីរមេត្តាចាត់វិធានការបង្ក្រាបទីតាំងលបាយស៊ីសងបញ្ជូលមួនខុសច្បាប់ខាងលើនេះផងដើម្បីសុវត្ថិភាពដល់ពលរដ្ឋសូមបញ្ជាក់ផងដែរថាការពិពេលកន្លងទៅនេះសម្តេចកុលាហមសខេងអបនយោបាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ ថាគ្រប់ភូមិឃុំទាំងអស់ហាមមិនឲ្យមានប่อนលបាយគ្រប់ប្រភេទហើយប្រសិនបើមាននឹងត្រូវចាត់វិធានការជាបន្តប៉ុន្តែប่อนលបាយនៅក្នុងភូមិឃុំខាងលើនេះបានបើកជាយោមកហើយដោយបំពេញទៅការអំពីលនិយរបស់ប្រមុខរដ្ឋាភិបាលនឹងច្បាប់ដែលត្រូវបានហាមខវត្តទៀតផងយោងតាមច្បាប់នៃការបង្ក្រាបលបាយស៊ីសងជំពូក3ទោសបញ្ញត្តិបានចែងក្នុងមេត្រា4ជនណាដែលលេងលបាយស៊ីសងជននោះត្រូវផ្តន្ទាទោសពីនៃជាប្រាក់ពី10,000រៀលដល់50,000រៀល ឬដាក់គុកពី1ថ្ងៃដល់1ខែករណីមិនរៀបចាល់ត្រូវផ្ដន់ទៀតត្រូវពីនៃជាប្រាក់50000រៀលដល់50000រៀលនិងដាក់គុកពី1ខែដល់1ឆ្នាំមេត្រា5ត្រូវផ្ដន់ទាតោសពីនៃជាប្រាក់5លៀនរៀលដល់20លៀនរៀលនិងដាក់គុកពី1ឆ្នាំដល់5ឆ្នាំចំពោះអ្នកបើកន្លែងលែងលបាយស៊ីសងអ្នកកានកាប់លបាយស៊ីសងអ្នកចាត់ចែងនិងផ្ណុលការងារស៊ីសងក្នុងករណីពុំរៀបចាល់ត្រូវផ្ដន់ទាតោសពីនៃជាប្រាក់និងដាក់គុកខាងលើជា តេបារាមានិងមេត្រា6 7 8 9 10និង11ទៀតផងជុំវិញបញ្ហានេះផងដែរអង្គភាពយើងមិនអាចជុំការបំភ្លឺពីអាជ្ញាធរពាណបានឡើយអង្គភាពយើងនឹងរងចាំការបំភ្លឺពីអាជ្ញាធរពាណឬអង្គភាពពាណរៀងរាល់ម៉ោងធ្វើការតាមលេខទូរស័ព្ទនិងប្រព័ន្ធទេលេក្រាម078 70 34 70